ជិះបន្ទប់ជិះនេះអត់ទេទៅប្រទេសមីប្រទេសភូមានៅថ្ងៃទី15ថ្ងៃស្អែកពួកយើងនឹងចេញទៅឥឡូវនេះពួកខ្ញុំកំពុងតែតាមបានមើលពីនៅក្នុងសន្តានគឺដើម្បីធ្វើការឲ្យវាទៅស្អែកនិងធ្វើរកប្រែដើម្បីឲ្យមានសន្តិសុខចលនាបានបណ្ដឹងហើយអញ្ចឹងឲ្យមើលមិនមកខាងនេះមកទៅតយ៉ាងណា
ពោះវាអត់ឯងគាត់ថាបែកខ្លួនណែតែវាមិនដល់ថាវាខ្លួនងោបាត់ការចាំចាំអីអរគុណច្រើនបាទមានគេសួរសុខភាពណាបាទបាទអរគុណអ្នកអរគុណដែលប្រងខ្ញុំបាទជួយពោះអ្នកអរគុណសុខភាពអរបាទខ្ញុំគុណចំពោះ comment លើកទឹកចិត្តបានគាំទ្របាទសូមអរគុណឃើញថាពួកគាត់កំពុងតែកាត់ព្រោះយុទ្ធសាស្ត្រនឹងរួមមានចំណែរបស់គេហើយនេះគឺនៅក្នុងបន្ទប់កាយសម្ព័ន្ធរបស់សិក្សាទី M Hotel Cherry
ាទៅទៀតMore than I would. I am not getting a good one. I am not getting a good one.
បងវត្តពណាការគាត់គឺអត់មានសម្ភារៈទេហើយគាត់ត្រូវហែលទឹកដល់ពេលគឺគាត់រងចាំឲ្យដល់ទីគាត់ណាដែលទុកប្រើឧបករណ៍នោះគាត់ចូលក៏ហើយនៅខាងក្រៅឥឡូវកំពុងតែមានភ្លៀងធ្លាក់ពួកគាត់ក៏ត្រូវមកហាត់តែផងដែរតែដោយសារតែភ្លៀងអញ្ចឹងប្រហែលជាអាចនឹងពន្យាពេលឬក៏បដូរទៅធ្វើអីផ្សេងនឹងបាទThank you.
Thank you.
ឃើញគាត់ឡើងទៅបន្ទប់គាត់វិញមួយផ្លែបាទគាត់ដឹងថាគាត់ទៅចុះមកវិញទីគេដូចគាត់ហ្នឹងណាមិញឃើញគាត់ចោះមកបន្ទប់ឈីមដែរគាត់ថាគាត់បានធូរច្រើនបាទព្រោះអីថ្ងៃនេះគាត់បានទៅមន្ទីរពេទ្យហើយពិនិត្យមើលរបួសរបស់គាត់ហើយបងเลี้ยงไม่ยุ่งวุ่นเลี้ยงตั้งเดียวต้องทำงานเลย
ផងវិសាទេ3ថ្នាក់បាទរបួសមិនជាធនធ្ងរអីពេកទេបាទព្រោះអីគាត់បានទៅជួបគ្រូពេទ្យអត់គ្រូពេទ្យពិនិត្យនៅពេលល្ងាចនេះគាត់ស្គាល់ពីគាត់ចេញពីកីឡាឋានហើយឥឡូវគាត់មកគណៈគេវិញតាំងពីល្ងាចមិញឯណោះបាទហើយមិញនេះគាត់ក៏បានចូលមកក្នុងបន្ទប់ដៃគាត់ហើយគាត់ក៏បាននិយាយប្រាប់ពីអាការៈរបស់គាត់ទៅដល់បងប្អូនណាចឹងហើយបងប្អូនណាបងអាចទស្សនាការ live នេះម្ដងទៀតបងប្អូនបានលើសំដីរបស់គាត់បានរៀបរាប់ពីអាការៈរបស់គាត់បាទសូមអរគុណយុគមិញនេះគឺពួកយើងចាញ់ក្រុមហើយមួយទល់នឹងសូត្រទៅបាត់បាយបងបងប្អូនអាចទស្សនាការប្រកួតថ្ងៃមិញនេះនៅក្នុងផេករបស់សាព័ន្ធយើងក៏មានការ live និងផុសវីដេអូនៅផងដែរដូចជាបងប្អូនមិនទេបងប្អូនអាចចូលមើលការ live នោះបាទអាចឃើញចិត្តមួយចំនួននៃការប្រកួតហើយខ្លួនអាចលឿនរហូតដល់បានតែបាយផេខ្ញុំគឺជាមកតែនេះតាមជាដល់រឿងដូចនេះបាទបងប្អូនបាទទៅជំរាបនេះបាទខែកកងបាទតែឯងតាប់ជំរាបហើយហាត់ប្រាអរិចេះរ៉េបទេចេះរ៉េបអត់មិនចេះរ៉េបទេចេះរ៉េបអរិចេះនេះក៏ចេះរ៉េបមែនរ៉េបល្អចេះរ៉េបជាភាសាបារាំងអត់ចេះដូចគ្នាយើងនឹងចាក់ចេញពីប្រទេសសិង្ហបុរីនៅថ្ងៃស្អែកហើយយើងធ្វើដំណើរទៅប្រទេសមីយ៉ាន់ម៉ាតាមម្ដងគឺនៅថ្ងៃស្អែកប្រហែលម៉ោង2ម៉ោង3នៅប្រទេសសិង្ហបុរីបាទអត់ទៅច្បាស់ដែរបាទបើសិនជាណានេះពួកខ្ញុំនឹងជម្រាបដំណឹងតាមទៀតបាទប៉ុន្តែពួកយើងនឹងចាក់ចេញនៅថ្ងៃស្អែកអ
và bóng phim các bạn lang tới ở bộ tục quạt bà thà đi bạn và cái thay ở mặt chín nó cứ quay đặt cả lại coi một bộ tục hạt ở cài thằng quán nó cứ lại co nằm trùm bọc bọc xong mình tiêm cho họ xong rồi quát ở ban lan chơi ở thành lơ bên bạn đây rồi mà semi final win of one Suzuki Cup bên này ở cái hạt nước nông một cái cá sinh quán đấy có nên cái vừa qua đây vừa qua đây mình từ ở hai tập mình to tiếp ở sân bà mê chụp liền đời xa tầm mấy nhưng mà hai bạn đời xa tầm đây của tôi nãy giờ khơi nguyên đường xe cho nên mà chúng ta tới ở khu khi mình ao dương ở từ hai tập tôi nơi đây là miền tiền chân
ពេលដែលយើងនៅជាមួយនឹងជាមួយជាសង្ឃបរិយយុគនេះលទ្ធផលគឺ1ទៅ0សង្ឃបរិយពួកគាត់ប្រទេសសង្ឃបរិយពួកគាត់យកឈ្នះប្រទេសកម្ពុជាយើង1បាទមានទេមានទេសុខេតាបៃបៃខ្លួនគាត់ទៅទៅទៅទីមួយលឿនឡើងអត់ឃើញនេះឡើងទៅយកបានទៅបានពីដល់អត់បានមកទីនេះយ៉ាងនេះពីខប់ទីទី4តាំងពីប្រះបាយទៅប្រះទេបងបាទមើលទៅប្រហែលជាមិនមានការហាត់ទឹកទេបន្តការហាត់ប្រាណរត់របស់ជំនេចកំពុងតែបន្តព្រៀងបាទហើយខ្លាំងបងចឹងហើយប្រហែលជាពួកគាត់ទៅបន្តសម្រាប់តែម្ដងមិនតោះពីការប្រកួតបន្តពីការធ្វើការលំហាត់ប្រាណនៅមិនទុកការសម្ព័ន្ធដូចថាបាទបាទអរគុណបងប្អូនដែលបានទស្សនាកាលានេះហើយយើងនឹងជួបគ្នានៅពេលក្រោយទៀតបាទសូមអរគុណ